បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញសង្គមបាទ YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំមានព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាអានសំណេរនេះហើយមានអារម្មណ៍ក្តុកក្តួលណាស់ម្ដាយទើបតែប្រឹងសម្រាលកូនបាន3ខែត្រូវឆ្លង COVID-19 ថែមទាំងបាទមុនចូលទស្សនាតាមដាននៅព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចជួយ Like បាទ Subscribe និង Share តាមបីទទួលបាននៅព័ត៌មានបាទថ្មីថ្មីជារៀងរាល់ថ្ងៃបាទប្រិមិត្តជាច្រើនបានជ្រាបហើយថាស្ថានភាពនៃអាករៈឆ្លងរាលដាលជំងឺ COVID-19 ក្នុងព្រឹត្តិការណ៍20កុម្ភៈនៅតែបន្តកើនឡើងជាលំដាប់ពីមួយថ្ងៃទៅមួយថ្ងៃច្បាប់ស្ដីពីវិធានការទប់ស្កាត់ឆ្លងរាលដាលនៃជំងឺ COVID-19 និងជំងឺឆ្លងដ៏កាចសាហាវនិងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតសំដៅការការពារអាយុជីវិតរបស់ប្រជាពលរដ្ឋសុខភាពសាធារណៈនិងសណ្ដាប់ធ្នាប់សាធារណៈព្រមទាំងការកាត់បន្ថយឲ្យបានអតិផរណានៅផលប៉ះពាល់នៃការឆ្លងជំងឺនេះចំពោះវិស័យសង្គមនិងសេដ្ឋកិច្ចនៅក្នុងព្រះរាជាណាចក្រកម្ពុជារូបភាពពីសញ្ញាណនិងសំណេរមួយបានធ្វើឲ្យមហាជនសម្រាប់ទឹកភ្នែកមិនដឹងខ្លួនដោយក្នុងនោះគាត់បានសរសេរថាពេលដែលខ្ញុំមើលរូបថតពីសញ្ញាណនេះហើយខ្ញុំមិនដឹងនិយាយថាយ៉ាងម៉េចពីអារម្មណ៍ពីអ្នកប្តីប្រពន្ធនិងកូនខ្ចីទើបតែបាន3ខែគ្នាមិនដឹងអីសោះម្ដាយទើបតែប្រឹងបង្កើតកូនឲ្យរស់រៀនមានជីវិតស្ទើរតែដាច់ខ្យល់ឥឡូវឲ្យកូនឲ្យបន្តរស់រៀនមានជីវិតទាំងខ្លួនត្រូវបានឆ្លងដោយ COVID-19 សូមបងប្អូនថែរក្សាសុខភាពនិងមើលកូនចៅឲ្យបានល្អកុំឲ្យដើរចេញក្រៅរហិតរហូតសម្រាប់មនុស្សពេញវ័យបើមិនមានការចាំបាច់នោះទេសូមនៅផ្ទះល្អជាងការចល័តនៅទីកន្លែងនេះកន្លែងនោះដែលមិនមានភាពចាំបាច់ដែលមានហានិភ័យចម្លងវីរុស COVID-19 ថ្មីនេះខ្ពស់ណាស់សម្រាប់លោកអ្នកពេលនេះដំណាក់កាលនេះជាដំណាក់កាលលំបាកបុគ្គលគ្រប់រូបមានកាតព្វកិច្ចចាំបាច់ក្នុងការចូលរួមអនុវត្តវិធានការសុខាភិបាលនិងវិធានការផ្សេងៗទៀតដែលសម្ដេចអគ្គសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងក្រសួងសុខាភិបាលបានដាក់ចេញដូចជាការអំពាវនាវខាងលើនេះជាដើមហើយរួមសាមគ្គីប្រយុទ្ធនិងសត្រូវអត់ស្រមោលនិងមិនដឹងថានៅទីណានោះទាំងអស់គ្នាដែលយើងអាចឆ្លងកាត់ការលំបាកនេះនៅពេលទាំងអស់គ្នាបាទឥឡូវនេះមានបាទស្ត្រីម្នាក់បាទទើបតែសម្រាលកូនបាន3ខែបាទឥឡូវបានឆ្លងនៅ COVID-19 ហើយបាទសូមបងប្អូនទាំងអស់គ្នាមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់មែនទែនបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដាននៅព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា